ក្លឹបហុងក្រហមលីវើពូលបានបញ្ជូនមូហាម៉ាត់សាឡាហ៍ឲ្យទៅសមាជិកក្រោយលេខវីដេអូរបស់គេប្រើប្រាស់ទូរស័ព្ទពេលកំពុងបើកបរវីដេអូមួយបានហោះលើអនឡាញបង្ហាញថាសាឡាហ៍កំពុងគយក្នុងរថយន្តជួបទូរស័ព្ទដល់មានមនុស្សជាច្រើនរួមទាំងកូនក្មេងដល់ឈោងជុំវិញរថយន្តមុនពេលគេជិះទៅដល់នៅអ្នកតំណាងក្លឹបលីវើពូលបាននិយាយថាបន្ទាប់ពីវិភាសាជាមួយកីឡាកររុយរ៉ាល់ក្លុកក៏បានបញ្ជូលប៉ូលីសនៅតំបន់មេរីសាយអំពីស្ថានភាពក្នុងវីដេអូនិងកាលៈទេសៈជុំវិញការចាប់ខ្លួនសម្រាប់ប៉ូលីសនៅតំបន់មេរីសាយក៏បានចុះផងដែរថាពួកគេទទួលបានវីដេអូមួយដែលជាជាដសឡាក់កំពុងប្រើទូរស័ព្ទពេលកំពុងបើកបរប្រសិនប៉ូលីសរកឃើញកំហុសពិតមែនសឡាក់នឹងទទួលការពិន័យក្នុងការប្រកួតទី1របស់លីវើពូលជោគជ័យ West Ham 4-0 នៅព្រីមៀរលីកខ្សែប្រយុទ្ធសញ្ជាតិ AC ក៏រួមចំណែករកបានមួយគ្រាប់ដែរ